នៅខែសុខសប្តាហ៍នេះអញ្ញាធនឌីបានប្រកាសពីករណីឆ្លងករណីថ្មីៗនៃជំងឺកូវីដ19រហូតដល់ទៅចំនួន7 40000អ្នកឯណោះក្នុងរយៈពេល3ថ្ងៃនេះបើតាមការចេញស្នៃនៃទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃសុក្រទី19ខែមិនិនាឆ្នាំ2021ក្រសួងសុខាភិបាលប្រទេស India បានឲ្យដឹងថាចំនួនករណីឆ្លងថ្មីថ្មីនៃ Covid-19 ដែលត្រូវបានរកឃើញក្នុងរយៈពេល1ថ្ងៃកន្លងទៅគឺមាន39526អ្នកដែលជាទួលពេកឆ្លងប្រចាំថ្ងៃដ៏ខ្ពស់បំផុតកើតក្នុងកំឡុងពេលជាង3ខែមកនេះបੰដារដ្ឋ India បានកំពុងរងការឆ្លងលើ បាត់ខ្លាំងដូចជារដ្ឋមហារេស្ត្រានៅឯភៀកខੰឡិចបាននឹងកំពុងអនុវត្តវិធានការតបតជាតិថ្មីម្ដងទៀតដើម្បីទប់ទល់ស្ថានការណ៍ក៏បញ្ជាក់ថាចំនួនអ្នកឆ្លង Covid-19 សរុបនៅទូទាំងប្រទេសឌៀគឺ11.51លានអ្នកដែលជាចំនួនខ្ពស់បំផុតលំដាប់ទី3បន្ទាប់ពីសហរដ្ឋអាមេរិកនិងប្រេស៊ីលរីឯចំនួនអ្នកជំងឺដែលបានបាត់បង់ជីវិតមាន19,370អ្នកនិងជាសះស្បើយជាង11លានអ្នក